ជំរាបសួរលោកគ្រូអ្នកគ្រូខ្ញុំបាទឈ្មោះលេនផានុតជាសិស្សរៀនថ្នាក់ទី1កនៃសាលារៀនបញ្ញជនកម្ពុជារៀនជាមួយអ្នកគ្រូស្រីវេតថ្ងៃនេះខ្ញុំមកអានមេរៀនចេះពីរៀនមានពីរោគប៊ុនហ៊ុនជាកូនពូប៊ុនធឿនសញ្ញាខណ្ឌពូប៊ុនធឿនមមមួននិងជឿនលឿនសញ្ញាខណ្ឌពូប៊ុនធឿនទឿនប៊ុនហ៊ុនខំរៀនសញ្ញាខណ្ឌប៊ុនហ៊ុនខំរៀនអំណាចនិងរឿងនិទានសញ្ញាខណ្ឌប៊ុនហ៊ុនខំរៀនរហូតបានពៀនសញ្ញាខណ្ឌពូប៊ុនធឿនថាចេះពីរៀនមានពីរោគជំរាបលាលោកគ្រូអ្នកគ្រូខ្ញុំអានចប់ហើយ។